ទីមួយគឺឆ្នាំជូតបាទឆ្នាំជូតសូមខមមិនលេខ 6 10បាទចិលេខនៅសំណាងលេខនាំហុងស៊ុយចិលេខធ្វើឲ្យពុកម៉ែបងប្អូនកើតខ្លួនឯងក្តីឬក៏កូនចៅក្រុមគ្រួសារសាច់ញាតិណាក៏ដោយឲ្យតែយើងស្រឡាញ់ហើយនឹងចូលចិត្តចង់ឲ្យគាត់ល្អចង់ឲ្យគាត់មានបានចង់ឲ្យគាត់រួចផុតពីគ្រោះចង្រៃទាំងឡាយទាំងពួងឲ្យគាត់ជោគជ័យប្រាថ្នាអ្វីៗបានសម្រេចនោះសូមកុំភ្លេចខមមិនលេខតាមអ្វីដែលខ្ញុំបានដាក់ឲ្យន
ទី3គឺឆ្នាំកុលបាទឆ្នាំកុលក៏មានរិស័យល្អម្យ៉ាងដែរឆ្នាំកុលសូមខមមិនលេខ8 13 ចិលេធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាអ្នកកើតឆ្នាំជ្រូកប្រហែលជាតារាស្រីដែលមានលាភសំណាងជាងគេចំណុចចាប់ដើមរបស់ពួកគេគឺល្អដោយធម្មជាតិផ្លូវទៅកាន់ការផ្សព្វផ្សាយអាជីវកម្មក៏មិនសូវពិបាកដែរ ទោះជាយ៉ាងណាក៏ដោយមិនមែនពួកគេកាត់មកក្នុងគ្រួសារស្រុកស្ដំទេពួកគេតែងតែខិតខំជារៀងរាល់ថ្ងៃដើម្បីធ្វើឲ្យជីវិតកាន់តែប្រសើរឡើងពួកគេសន្សំរាល់ឱកាសសម្បីតិចតួចបំផុតក៏ដើម្បីបំពេញកិច្ចការងាររបស់ខ្លួនឯងផងដែរពួកគេមានភាពស្និទ្ធស្នាលដូច្នេះមនុស្សគ្រប់គ្នាចង់នៅជិតនឹងជួយ សភិនារីទាំងឡាយតែងតែនៃចំពេញនារីឆ្នាំជ្រូកមនុស្សសមន្តថាពួកគេសម្រេចបានសមិទ្ធផលគួរឲ្យកោតសរសើរជាច្រើនបន្តពីអាយុ33ឆ្នាំតែបាទចឹងឃើញថាមានរិស័យល្អមែនទែនសម្រាប់អ្នកដែលកើតឆ្នាំជ្រូកឬកើតឆ្នាំនឹងឯកឆ្នាំជ្រូកបាទជាស្ដែងហើយដែលកើតឆ្នាំជ្រូកគឺមានរិស័យល្អមែនទែនចឹងសង្ឃឹមខ្ញុំមិនលេខ 7 ឆ្នាំចុងក្រោយគេគឺឆ្នាំម្សាញ់បាទសង្ឃឹមមិនលេខ 8 14ជាលេខនំសំណាងលេខនំហុងស៊ុយជាលេខធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាតាំងក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយមកថាក្នុងចំណោមឆ្នាំទាំង 12នៅឆ្នាំពស់ជាប្រភេទដែលកើតច្រើនជាងគេពួកគេមានមនោសញ្ចេតនា ថែមទាំងមានភាពប៉ិនប្រសប់និងអាចបត់បានផងដែរដូច្នេះហើយគ្មាននរណាម្នាក់អាចត្អូញត្អែអំពីរបៀបរស់នៅនិងការងាររបស់នារីកាត់ឆ្នាំពោះនោះបានទេពួកគេគឺមានការប៉ិនប្រសប់គ្រប់គ្រងការងារនិងធ្វើជាមេគ្រួសារផងដែរចេះជួយទុកធរៈប្តីចេះមើលថែកូនយ៉ាងល្អផងដែរចំពោះអ្នកដែលកាត់ឆ្នាំពោះបាន គឺជាមនុស្សពូកែមែនទែនបានចាំសូមកុំភ្លេចខមមិនលេខ 8 14ជាលេខនំសំណាងលេខនំហុងស៊ុយជាលេខធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាជាចុងបញ្ចប់នៃកម្មវិធីនាទីហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបកការណាខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយ៍មង្គលដល់ពុកម៉ែបងប្អូនទាំងអស់ដែលកើតក្នុងឆ្នាំទាំង 4នេះឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើន
គុណ